ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអស់ពាក្យនិយាយបងស្រីជីដូនមួយបងប្រហងខឹងសម្បាននឹងតបតនិរិះគុណថាគឺជាព័ត៌មានបំផ្លើសដោយសារតែគាត់គ្មានដំណឹងពីការស្លាប់និងគ្មានទីតាំងច្បាស់លាស់ទៅពិបាករក ចាស់ករណីគ្រោះថ្នាក់ចរាចរណ៍របស់ប្អូនប្រហុងដែលជាក្មេងអនាថាដែលបានស្លាប់បាត់បង់ជីវិតដោយគ្រោះថ្នាក់ចរាចរណ៍វេលាម៉ោង 5:00 ថ្ងៃទី 11 ខែមិថុនាឆ្នាំ 2021តាមបណ្ដោយផ្លូវ 22គ្រួសារក្នុងសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញបើតាមការបញ្ជាក់ពីលោកសែនសុខសីហា ដែលជាអ្នកនាំពាក្យនៃស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ TVFB ថាសពរបស់ប្អូនហុងនឹងត្រូវសមត្ថកិច្ចយកទៅបូជានៅក្នុងវត្តព្រែកលៀបសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វានៅវេលាម៉ោង 12:03 ថ្ងៃត្រង់ថ្ងៃទី 13 ខែមិថុនាឆ្នាំ 2021ព័ត៌មានបំផ្លើសក្នុងនាមខ្ញុំជាសាច់ញាតិ បងស្រីជីដូនមួយរបស់សាកសពក្មេងឈ្មោះមិញមេងហុងនាងខ្ញុំសូមបញ្ជាក់ថាមិនមែនគ្មានសាច់ញាតិឬបងប្អូនណាមិនចង់ទៅទទួលសាកសពគាត់មកវិញទេតែដោយសារតែគ្មានដំណឹងនិងទីតាំងច្បាស់លាស់ទើបបណ្ដាលឲ្យខាងនាងខ្ញុំដែលជាសាច់ញាតិពិបាកក្នុងការស្វែងរក បញ្ជាក់អ្នកដែលនិយាយក្នុងវីដេអូត្រូវជាម្ដាយមីងរបស់សាកសពអូនហុងហើយក៏សូមបដិសេធថាសពអូនប្រហុងបានបូជានៅក្នុងវត្តព្រែកលៀបសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វានៅរសៀលថ្ងៃទី 13 ខែមិថុនាឆ្នាំ 2021នេះយើងមានតែក្តីអាណិតប៉ុណ្ណោះប្អូនហុងពេលនៅរស់ នៅជីវិតក៏តែលតោលស្លាប់ទៅវិញក៏តែលតោលឯកាគ្មានគ្រួសារគ្មានបងប្អូនណាមកអត់មើលមិនដឹងថាបែបណាទេតែបងសង្ឃឹមថាបើមានជាតិក្រោយមែនសូមប្អូនបានមកល្អជាងនេះនិងមានគ្រួសារដ៏កក់ក្ដៅល្អដូចគេអាចផ្ដល់នៅភាពកក់ក្ដៅឲ្យបានល្អដូចគេឯងផងចោះ ដោយបងប្អូនបានដឹងចឹងមានអង្គការបានយកប្អូនទៅរស់នៅឲ្យបានរៀនសូត្រនិងផ្ដល់ភាពកក់ក្ដៅក៏ប៉ុន្តែប្រហែលជាប្អូនមិនទម្លាប់រស់នៅបែបនេះក៏រត់ចេញមកខាងក្រៅវិញរស់នៅតាមបែបរបស់ប្អូនតែជាអកុសលជួបរឿងបែបនេះសូមប្អូនទៅឲ្យបានសុខផងចោះខ្ញុំមានតែក្តីអាណិតប៉ុណ្ណោះអួលដើមក៏ ខ្ញុំហួសចិត្តពីអ្នកផ្សព្វផ្សាយព័ត៌មានចា៎ចា៎ហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា